hai đứa với mình ôp chặt bón môi chùm nôn khổ khớ mình sơ miên chất mê ta không có luôn xó ta chỉ không hót là bỏ nẹ ná đôi đại bang khơi thá bắt chặt bón nước nông sừng cùng dường ní hạ miên rừng phai phai nâng cụ ở khai cả láng chả nà mình ôp khoa ca cục rống phai cùng nết mình ôp khác cơ tài trọng miên bán rồi hô đọc lịch cất bị xịt đầy lõ nâng phiệp trầm trớ mình ôp khác cùng cuốn do cùng nôn một tục nông chất bằng co ở khuôn ái từ tại khai từ chiều mình ôp đại miên sạch tệ mình cốp khai chiều mình ôp miên bàn nhà phai chất đôi mình ôp ruột chất hơi cổ chặt đạt xua thá ta chỉ không hót là bỏ nẹ ná mọc mình nấu chung bình khuôn, rưu mọc bị bọc cột khuôn ánh. Ba mình nấu khá mình score xong bay tại sạch nhiệt bóng bóng ốn, rưu xong bay tại nạ miền côn đọc bọc khuôn ánh. Có ai thơ ba và được bóng phát bàn đài. Chỉ cả bật nát ai đi dây bàn thá, mọc bị sân cổ mùi phát nát. Cô xóm nâng chất cùng đất rồi bọc cột tỏ mùi phát nát, rưu mình châu khá nía. Hơi cô miền chung đánh mùi chung đồn tiết, đai chia hát chung đôi nhòi miền mình nấu chất cùng đất khô khắc bạp nâng. Mùi phiếp át mà này giống rồi bọc cột. Phiếp át mà này giống thơ ơi mình nấu lên khóa khoai bì ở vầy tiếng ớt, ra tay bị khuôn ánh. Thơ giang ná, ai tại khuôn bàn lọ lửa kế. ថាខ្លួននេះចាញ់សត្រូវឬអន់ជាងសត្រូវហេតុនេះហើយទើបធ្វើឲ្យមនុស្សការចិត្តកំណាចលេងខ្វល់ល្អអាក្រក់ខុសឬត្រូវពីរបុគ្គលមានប្រជាប្រិយភាពផ្សព្វផ្សាយតែមហិច្ឆតាបច្ចុប្បន្នក្នុងសង្គមយើងនេះហាក់មានមនុស្សជោគជ័យច្រើនណាស់ហើយសុទ្ធតែមានប្រជាប្រិយភាពបុគ្គលទាំងនេះគឺជាអ្នកសារព្រោះមួយផ្នែកព្រោះភាពជោគជ័យរបស់គេបង្ហាញឲ្យមនុស្សជាច្រើនព្យាយាមស្ដាប់និងត្រាប់តាមប៉ុន្តែជារឿងដែលគួរឲ្យស្ដាយ
អំពីវិធីអប់រំផ្លូវចិត្តគ្រប់គ្រងគំនិតឲ្យផ្ដោតទៅលើសេចក្តីល្អខ្លាំងណាមួយវិញទៀតផ្អែកទៅលើបុគ្គលមួយចំនួនគឺសាព្រោះសេចក្តីល្អដើម្បីតែមុខមាត់ឬទាញយកផលប្រយោជន៍ឲ្យគេឯងបានដឹងនិងស្គាល់ខ្លួនឬទំនាញជំនួយរបស់ខ្លួនតែប៉ុណ្ណោះ3ខ្វះការអប់រំការគ្រប់គ្រងផ្លូវចិត្តមនុស្សខ្លះរវល់មមាញឹកនឹងធ្វើការរកស៊ីរហូតដល់ភ្លេចចំណាយពេលដើម្បីវឹកហាត់និងអប់រំគ្រប់គ្រងចិត្តរបស់ខ្លួនឯងអ្នកខ្លះបែរជាគិតថាការអប់រំទោះតែស្ដាប់ធម៌ស្ដាប់លោកទេសនាប៉ុន្តែការពិតមិនមែនបែបហ្នឹងទេការអប់រំគឺស្ថិតទៅលើយើងខ្លួនឯងជាអ្នកចាប់ផ្ដើមចេះគ្រប់គ្រងអារម្មណ៍នៅក្នុងស្ថានភាពណាមួយដែលធ្វើឲ្យចិត្តយើងពុះកញ្ជ្រោលតែយើងអាចក្តោបក្តាប់រំងាប់អារម្មណ៍មិនចេះគំហឹងនោះហើយគឺជាការអប់រំ4យកគំនុំគំគួនមកដាក់ពីមុខមនុស្សខ្លះចូលចិត្តប្រើគំហឹងជាដំណោះស្រាយពេលខ្លះខឹងក៏គំទុករងចាំឱកាសដើម្បីចាត់ការមនុស្សខឹងដែលគំនេះសាហាវណាស់ក៏មានមនុស្សខ្លះទៀតចូលចិត្តចែកដឹងរឿងអ្នកដទៃឈឺចាប់ចំនួនអ្នកដទៃក៏អាចជាបង្កផលអាក្រក់ឲ្យកើតមានឡើងផងដែរ5ប្រកាន់ខ្ជាប់តែគំនិតខ្លួនឯងមនុស្សខ្លះប្រកាន់តែគំនិតខ្លួនត្រូវខ្លួនមិនខុសមិនចេះស្ដាប់សម្ដីមិនយកគំនិតអ្នកដទៃមកគិតពិចារណាទេដូច្នេះដល់ពេលអ្នកណានិយាយឬថាអ្វីប៉ះពាល់ដល់គេប្រកាសជាបង្កចំនួនមិនខានព្រោះគេគិតថាខ្លួនគេមិនដែលខុសមានតែខ្លួនគេប៉ុណ្ណោះដែលជាម្ចាស់លើគំនិតនិងចិត្តរបស់ខ្លួនដូច្នេះអ្នកដទៃនិយាយអីក៏មិនបានដែរ6មនុស្សជុំវិញខ្លួនចេះផលអាក្រក់លើខ្លួនច្រើនពេកអាចនិយាយបានថាសង្គមមនុស្សនឹងគ្រប់យ៉ាងដែលបានប្រឈមមុខវាអាក្រក់ខ្លាំងពេកសម្រាប់គេបង្កឲ្យកើតមានជាបញ្ហាផ្លូវចិត្តខ្លាំងធ្វើឲ្យគេមិនអាចមើលឃើញផ្លូវល្អប្រសើរទើបអារម្មណ៍មួយឆាវអាចឲ្យគេដើរទៅលើផ្លូវខុសមួយជីវិតហើយវាក៏អាចបំផ្លាញអ្នកជុំវិញខ្លួនផងដែរម្យ៉ាងវិញទៀតក្នុងសង្គមបច្ចុប្បន្នរបស់យើងនេះក៏មានបញ្ហាគ្រឿងញៀនបារក្លឹបកន្លែងផឹកស៊ីត្រៀបត្រាដែលមិនមានកំណត់ឲ្យមានព្រំដែនវាក៏ជាការពង្វក់មួយសម្រាប់មនុស្សដូចគ្នាដូច្នេះមនុស្សកាន់តែភ្លើភ្លើនឃើញតែសប្បាយហឺហាលែងចេះគិតពិចារណាអស់ហើយត្រឡប់មកវិញមនុស្សយើងត្រូវចេះអប់រំផ្លូវចិត្តគ្រប់គ្រងគំនិតរបស់ខ្លួនឲ្យបានល្អជាពិសេសគឺរៀនរំងាប់អារម្មណ៍កុំខឹងផ្ដេសផ្ដាសនោះមិនថាបរិស្ថានជុំវិញឬមនុស្សយ៉ាងណាក៏ដោយក៏មិនអាចធ្វើឲ្យយើងប៉ះទង្គិចច្រឡោតតោងខានមិនបាននោះដែរនេះទៅគេហៅថាយើងជាម្ចាស់លើចិត្តគំនិតនិងជីវិតយើងពិតប្រាកដ